ម៉ែបងប្អូនដែលមានអាការៈគ្រោះក្នុងតម្រងនោមមានបញ្ហានោមញឹកនោមឈឺនោមអួននេះសូមងាកមកប្រើរ៉ាសង់តេនេះទៅ គឺតម្រងនោមនោមទាស់នោមញឹកដូចខ្ញុំនេះសូមមកប្រើផលិតផលរ៉ាសង់តេរបស់បារាំងនេះពិតជាល្អណាស់ ផលិតផលរ៉ាសង់តេរបស់បារាំងនេះល្អពិតៗបងប្អូនខ្ញុំជឿជាក់100% រ៉ាំងសតេគឺមានតួនាទីព្យាបាលដូចជានោមឈឺនោមអួលនោមមានពពុះហើយមួយទៀតគឺគ្រោះក្នុងតំបន់នោមក៏ពេញប្រូស្តាតនិងរលាកផ្លោកនោមគឺសំខាន់បំផុតគឺប្រហែលចំណុចនេះដែលខ្ញុំបាទជម្រាបជូនហើយខ្ញុំបាទបានទទួលទានហើយគឺពិសេសមែនទែនឲ្យមេដៃថា100%ផុសបារាំង នោមញឹកបើមកយប់10ដងហើយនោះបាទក្តៅក្រហាយក្តៅខ្នះហ្នឹងហើយនោមវាអត់អស់អញ្ចឹងបាទតាមផ្ញើទៅបងប្អូនមានអាការៈដូចខ្ញុំអញ្ចឹងសូមប្រើអាហ្នឹងទៅមិនខុសបំណងទេសូម ខ្ញុំមានបញ្ហារលាកកម្រងនោមខ្លាំងនោមមកផ្សារហើយនោមអត់អស់ហើយទៅអាសាឈឺចង្កេះនោមញឹកញាប់ចាខ្ញុំប្រើផលិតផលរ៉ាសង់តេនេះគឺបានធូរច្រើននោមនៅតិចតិចៗហើយចង្កេះក៏លែងឈឺហើយផ្សារអីក៏លែងផ្សារដែរខ្ញុំហូបអស់តែកន្លះកំប៉ុងទេបាន80% ខ្ញុំមានគ្រោះនៅក្នុងតម្រងនោមបងចេះតែនោមញឹកនោមមកឈឺនោមមកផ្សារអួលកាហាយលើថ្ងាសបង មានរយៈពេលយូរដែរបងប្រហែលជា2ទៅ3ឆ្នាំហើយបងខ្ញុំប្រើអស់កន្លះកំប៉ុងបងដឹងប្រសិទ្ធភាពថ្នាំបងជឿជាក់ដោយសារខ្ញុំប្រើទៅវាបានផលបងព្រោះអីបាត់នោមញឹកនោមមកកាហាយហ្នឹងគឺបាត់ហើយបងពុកម៉ែបងប្អូនដែលមានអាការៈគ្រោះក្នុងតម្រងនោមណាមានបញ្ហានោមញឹកនោមឈឺនោមអួននេះសូមងាកមកប្រើរ៉ាសង់តេនេះទៅ។